មីងអើយធ្វើអីនេះមីងធ្វើអី ចាយគូ ចាយមកមីងអែបខាងតិចក្មួយសួនតិចបានណាអែបទៅខាងកន្លែងផ្លូវសាលាណាមីងកន្លែងណាចិត្តដើមខ្នោតក៏បានណាមីងអីរើចាយពីណាដល់ណាមីង ចាឬចឹងគុំវិញចឹងពូញ៉ាំពួយទៅវិញទៅមើលម៉ែគាត់ឈឺ អូឥឡូវមកក្មួយសុំសួរបន្តិចណាមីងណានេះមកខាងនេះមីងបាទ ខ្ញុំយំរាល់ថ្ងៃដល់ពេលអត់មានណានឹកឃើញម្ដាយអត់មានលុយមើលម្ដាយគ្រប់យ៉ាងណាកងអត់ទីអត់លុយអញ្ចឹងទៅប្រាក់ខែកូនបើកមកអត់ដែរគ្រាន់តែគ្នាមិនដែរបានទុកដាក់100អត់ទេគាត់ទៅបានជួយយាយដូននឹងជួយម្ដាយអញ្ចឹងទៅតាំងពីប្តីប្រពន្ធហ្នឹងទៅថ្ងៃណាដល់ពេលថ្ងៃណាម៉ែគាត់ឈឺខ្លាំងខ្ញុំដេកទឹកភ្នែកអត់មានអីជួយម្ដាយអត់មានអីលុយអីមើលម្ដាយគ្រប់យ៉ាងទាំងអស់ដែលគាត់ឈឺគ្រប់ពេលវេលាមានដល់ថ្ងៃណាមានលុយទិញថ្នាំឲ្យគាត់ទិញទៅថ្ងៃណាក៏អត់ទៅគ្រប់ពេលវេលាទាំងអស់ម៉ែគាត់ឈឺក៏ពិបាកគ្រប់យ៉ាងខ្ញុំដេកយំរាល់យំនឹកឃើញអាណិតម្ដាយគ្រប់យ៉ាងគាត់ចាស់គាត់អត់មានអីទីពឹងមានតែកូននិងចៅដល់ពេលកូននិងចៅនោះអត់មានរកអីទេមានបានតែរកអេចាយនឹងហើយខ្ញុំប្រាក់ខែកូនបានតិចបន្តួចគាត់ចិញ្ចឹមម្ដាយក៏មិនគ្រាន់យកទៅពេទ្យក៏អត់គ្រាន់គ្រប់យ៉ាងទាំងអស់ហើយខ្ញុំសូមបរិសុទ្ធអ្នកដែលអ្នកចិត្តធម៌ទាំងប្រមាណសូមឲ្យជួយម្ដាយខ្ញុំផងឲ្យគាត់បានគ្រាន់តែលុយទិញថ្នាំលេបនិងកហូបហើយជួយដៃខ្ញុំអ្នកអត់ខ្ញុំក្រីក្របំផុតអត់មានអីទេមានតែម្រាមដៃ10ជួយនឹងឲ្យធ្វើរស់ទាំងអស់ដែលជួយខ្ញុំបងប្អូនមីងមីអ៊ំអីនឹងសូមឲ្យជួយដល់ខ្ញុំផងខ្ញុំអត់ណាស់ខ្ញុំពិបាកណាស់រាល់ថ្ងៃនេះពិបាកមែនទេអត់មានអីទីពឹងរាល់ថ្ងៃអត់មានអីទីពឹងទេមានតែដើររើអេតចាយនឹងទិញទួយគាត់នឹងចាំម្ដាយហើយអង្គហូបថ្ងៃហ្នឹងក៏អស់អង្គហូបទៀតអត់មានអង្គហូបទេនឹកឃើញថាវាអត់គាត់ទៅជឿគេរាល់ថ្ងៃជាពាក់នឹងអីជាពាក់អង្គនឹងជាពាក់យ៉ាងជួនណាទៅជឿគេទៅជួនណាគេជឿឲ្យជួនណាគេអត់ជឿឲ្យយើងទេឃើញយើងអត់ខ្លះទៅដល់ពេលខ្លះទៅខ្ញុំទៅរងកចឹងគេទិញគេថាមានលុយអីសងគេមិនគេឲ្យខ្ញុំដល់មកវិញខ្ញុំដេកទឹកភ្នែកលោកពូខ្ញុំអត់មានលុយអត់មានអីទេអត់មានលុយទិញកហូបម៉ែខ្ញុំគាត់របួងសួងឲ្យសូមឲ្យទេពតាណាដែលជួយខ្ញុំផងឲ្យព្រះអង្គណាឲ្យមានអ្នកចិត្តធម៌មេត្តាឥឡូវខ្ញុំបានជួបខ្ញុំសូមអរគុណអ្នកចិត្តធម៌ដល់លោកពូទាំងពីរនាក់ហើយសូមអរគុណច្រើនបំផុតឲ្យលោកពូបានជោគជ័យចាប់ការងារអ្វីឲ្យបានសម្រេចដោយក្តីប្រាថ្នាសូមឲ្យរឡើងជានឹងទៀតហើយសូមឲ្យទៅឲ្យបានសុខបានសប្បាយទៅតាមដំណើរក៏សូមឲ្យសុខឲ្យទេពតាជួយតាមថែសារលោកពូទាំងពីរដោយសម្រេចដោយក្តីប្រាថ្នា បាទអង្គពូមេងលោកយាយលោកតាលោកឪពុកអ្នកម្ដាយសប្បុរសជនបាទឥឡូវនេះខ្ញុំបានលើកអង្គមកអ្នកមេងអង្គរបស់លោកពូលក់តៃសៀវអ្នកមេងរដ្ឋសផានអ្នកម្ដាយគៀងសេមបាទសប្បុរសជនគាត់រស់នៅទីក្រុងសេអរ៉ូរដ្ឋវ៉ាស៊ីនតោនសហរដ្ឋអាមេរិកមានអង្គ2ការុងស្មើនឹង20គីឡូគាត់នឹងមានដោះស្រាយជីវភាពសិនហើយមានទឹកត្រី2ដបទឹកសៀវ1ដបឥឡូវនេះខ្ញុំដកតាវិការបងមុំអើយបាទបងស្រីមុំភឹមបងប្រុសតយឡែកបាទសប្បុរសជនរស់នៅបាទទីក្រុង Stockton រដ្ឋ California បន្ថែមទៀត30ដុល្លារពីលើអង្គណាអាមេងហើយជួយបាទ30ដុល្លារស្មើ120,000ជួយដល់មេងណាមេងណាខ្ញុំសូមអរគុណដែលខ្ញុំអត់ចេះហៅទេគាត់នៅប្រទេសគេនឹងតាំងពីអ្នកហ្នឹងសូមឲ្យគាត់អរខ្ញុំណែងអរគុណច្រើនខ្ញុំបានអង្គនេះខ្ញុំសូមរំភើបត្រេកអរដែលអ្នកដែលជួយខ្ញុំសោះប្រនេះខ្ញុំសូមអរគុណដែលជួយខ្ញុំអ្នកអត់អ្នកក្រីក្រខ្ញុំសូមរែងអរគុណហើយសូមឲ្យគាត់រកស៊ីមានបានចម្រើនសូមឲ្យដែលគាត់ទៅកន្លែងណាទីណាសូមឲ្យសុខឲ្យសប្បាយសូមឲ្យកូនចៅនឹងក៏សូមឲ្យជានាទាំងអស់ទាំងគ្នាទាំងលោកពូទាំងពីរសូមឲ្យបានសុខហើយសូមឲ្យផែនការនេះនឹងបច្ច័យទឹកត្រីទឹកស្អ៊ីវនេះសូមឲ្យគាត់រកស៊ីមានបានចម្រើនទាំងអស់ទាំងគ្នាហើយសូមឲ្យដល់ដូនតាគាត់ដែលចែកឋានទៅនេះក៏សូមឲ្យមគ្គផលដល់ជួយដល់កូនចៅទាំងអស់សូមឲ្យបានរកស៊ីមានបានចម្រើន។